សួស្តីអ្នកនរគ្នាថ្ងៃនេះយើងសិក្សាអំពីការតម្រឹមបាទឧទាហរណ៍ខ្ញុំមានអត្ថបទមួយអូខេតើតើនឹងការតម្រឹមផងដែរគឺយើងមាន4របៀបបាទតើតើនឹងការតម្រឹមណាអញ្ចឹងការតម្រឹមទី1គឺការតម្រឹមផ្នែកខាងឆ្វេងអញ្ចឹងការតម្រឹមផ្នែកខាងឆ្វេងមានន័យថាវាតម្រឹមនៅផ្នែកខាងឆ្វេងដោយទុកចន្លោះនៅសល់នៅផ្នែកខាងស្ដាំអូខេបាទហើយការតម្រឹមខាងឆ្វេងផងដែរនោះយើងអាចប្រើសតខាត់ឃីបានគឺ control អសរ l មួយទៀតការតម្រឹមកដានេះបាទការតម្រឹមកដាយើងចុចមកហើយការតម្រឹមកដាហ្នឹងគឺមានន័យថាអសរយើងគឺសរសេរចាប់ពីចំណុចកណ្ដាលទៅបាទចាប់ពីចំណុចកណ្ដាលទៅឆ្វេងស្ដាំតែម្ដងបាទហើយសតខាត់វាគឺ control អសរ e បាទបើសិនជាយើងអត់ចាំសតខាត់វាទេយើងអាចយកមកយកមកដាក់លើ tool ហ្នឹងមកវានឹងបង្ហាញសតខាត់យើងហ៎បាទមួយទៀតតទៅនឹងការតម្រឹមផ្នែកខាងស្ដាំបាទមួយនេះមានន័យថាវាតម្រឹមផ្នែកខាងស្ដាំប៉ុន្តែវាសល់ចន្លោះនៅផ្នែកខាងឆ្វេងបាទសតខាត់វាគឺ control អសរ r បាទមួយទៀតតទៅនឹងការតម្រឹមសងខាងបាទបាទសតខាត់វាគឺ control អសរ j បាទចឹងយើងចូលវាមកបាទអញ្ចឹងមានន័យថាវាតម្រឹមសងខាងតែម្ដងវាស្មើទាំងផ្នែកខាងឆ្វេងនិងផ្នែកខាងស្ដាំអូខេឥឡូវយើងសាកតេសសតខាត់ទាំងអស់គ្នាអញ្ចឹងតម្រឹមខាងឆ្វេង control l បាទតម្រឹមខាងតម្រឹមកដា control e បាទតម្រឹមខាងស្ដាំ control r តម្រឹមសងខាង control j អូខេជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូបន្ទាប់អរគុណ